Ok, ស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកអ្នកទាំងអស់គ្នានៅ overlay បែប slideshow មួយទៅកាន់អ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាឃើញថានៅនេះគឺសរសើរមែនទែនអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅដល់បានវាមានច្រើនបែបហ្នឹងហើយតាមអ្វីដែលអ្នកសម្រាប់អញ្ចឹងពុំមែនថាឥឡូវខ្ញុំយកកលេសយកទៅជាឧទាហរណ៍មួយអូខេខ្ញុំបើក Photoshop មកអត់ដាក់ចូលមែនហើយខ្ញុំបិទ background ទៅសិនឥឡូវយកប៉ុណ្ណឹងអ្នកនរគ្នាឃើញពាក្យ normal ហ្នឹងអ្នកនរគ្នាស្រេកពណ៌តាមហ្នឹងមកឃើញចេញមកឃើញបែប screen អញ្ចឹងអ្នកនរគ្នាអាចចរពណ៌វាតាមហ្នឹងបានហើយស្រេកវាបានទៅយកប៉ុណ្ណឹងអញ្ចឹងអ្នកទាំងអស់គ្នាគិតថាវាព្រឹកទៅក៏បន្ថយប៉ុណ្ណឹងកន្លែងនេះទៅណាអញ្ចឹងឬក៏អ្នកទាំងអស់គ្នាចុច control អក្សរ M ដើម្បីតម្លើងពលឺវាឡើងពលឺវាឬក៏តម្លាក់ពលឺចុះបើតម្លាក់ពលឺចុះទាញមកក្រោមមកបើតម្លើងពលឺទាញវាឡើងមកលើបានឥឡូវបានប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាឧបមាថាអ្នកទាំងអស់គ្នាចង់ទាញពណ៌អញ្ចឹងអ្នកទាំងអស់គ្នាចុច control អក្សរ B មក control អក្សរ B គឺវា load color អ្នកទាំងអញ្ចឹងអ្នកទាំងអស់គ្នាអាចទាញបានចង់ឲ្យវាពណ៌មាក់ពេកឬពណ៌អីយើងអាចទាញតាមនោះបានដល់ទៅប្រភេទបែបនេះស្អីចឹងអ្នកទាំងអស់គ្នាអាចសេរីពណ៌អីតាមនោះបានតាមអ្វីដែលអ្នកទាំងអស់គ្នាពេញចិត្តអញ្ចឹងមកទៅប្រហែលតែខ្ញុំយកពណ៌នោះប៉ុណ្ណឹងហើយខ្ញុំយកប៉ុណ្ណឹងខ្ញុំទៅស្រាយលេខទៅនេះខ្ញុំប្រើប្រែមួយនេះហើយឥឡូវនេះខ្ញុំយក clear ហើយឥឡូវនេះខ្ញុំបន្ថយ opacity បន្តិចអ្នកទាំងអស់គ្នាអាចទៅរកបែបនេះណាបើយកវាស៊ីជាមួយ color ណាហើយយ៉ាចម្រាញ់ពេកក៏អត់លេចអូខេអ្នកទាំងអស់គ្នាចុចតពីវិញមកអូខេយើងមើលទៅប៉ុណ្ណឹងមានអារម្មណ៍ថាមានភាពទាក់ទាញអូខេស្អាតអញ្ចឹងណាហើយវាមានច្រើនទៀតវាមិនមែនមានតែប៉ុណ្ណឹងទេហើយខ្ញុំនឹងបោះលេខនេះបងដល់ទៀតសម្រាប់អ្នកដែលចង់បានហើយកុំភ្លេចជួយ like និង subscribe នៅ channel របស់ខ្ញុំហើយពលឺនេះបែប romantic ខ្ញុំស្មានបងបាយជិះទៅបានហើយវាជើងអាចលេងលោកពណ៌ទៅតាមនឹងបានបើសិនជាអ្នកបងពេញចិត្តទៀតហើយហ្នឹងចឹងអ្នកនរគ្នាអាចសេរីពណ៌តាមនឹងយកមកទំហំមើលទៅបែបស្អាតស្អាតអញ្ចឹងអញ្ចឹងវាមានលក្ខណៈច្រើនណាស់អញ្ចឹងអ្នកទាំងអស់គ្នាអាចទៅ download បានហើយខ្ញុំមិនបង្ហាញច្រើនទេប៉ុន្តែយកមួយជាឧទាហរណ៍សម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅយកទៅអនុវត្តខ្លួនឯងបាននេះគឺជាការចាត់បញ្ចូលឡើងអញ្ចឹងអ្នកទាំងអស់គ្នាទៅ download ទៅនឹងឲ្យយកមកប្រើទៅហើយវាមានប្រយោជន៍សម្រាប់អ្នកដែលត្រូវការនេះផ្សេងអ្នក design បែប graphic គាត់ត្រូវការភ្លើងបែបនេះបើយើងធ្វើសាំបែបពណ៌បែបនេះចឹងទេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះហើយកុំភ្លេចចុច like និង share ឲ្យខ្ញុំអ្នកផងបាយបាយ